សួស្តីសួស្តីបងប្អូនប្រិយមិត្តថ្ងៃនេះខ្ញុំនាំបងប្អូនទៅមើលសកម្មភាពក្រោយឆាកក្នុងការថតคลิปនឹងកតបនឹងនេតវា8ឆ្អាតឯងអូយហ្នឹងហើយរៀបពណ៌រៀបចេញទៅចេញទៅថតទូស្កាយចាយគ្នាខ្ញុំញ៉ាំនៅលើទូទូងប់បានប្រែកាយហើយយាយអានេះលោយយូរបាទហូចរោមឆ្កាចូលពីមុនដូចដូចកាលនេះណាគាត់មកខាងដីគាត់ខាងដោតណាក៏បាននៅសោយជ័យសោយជ័យសោយមុំដែលកូនចៅស្វាយនោះខ្ញុំទៅតាមលោកយាយខ្ញុំប្រកែកប្រកាន់ផុសត្រូវអីជួយស្រ័យកូនចៅផងចង់ដឹងថាបុរសនេះគឺជាអ្វីកាលពីមុនសូមតាមដានទាំងអស់គ្នាអឺមេកបោះសាច់ចាអូចាំមើលចាប់តណែមានអ្នកណាឈិតឱកាសចេញនឹងនៀតមិនទេត្រូវប្រៃរបស់ហើយនឹងឈិតថតតែស៊ីទៀតណៃញ៉ាំខ្លាំងអូមិនឈឺទៀតឈឺណៃតែប្រៃរបស់ហើយទៅចាំយក2-3 option ទៅអាណាស្អាតយកទៅអូខេនឹងឯងមានបន្តពីសកម្មភាពទៅប្រហែលបានបង្ហាញមកឥឡូវយើងថតចិត្តចប់ហើយហើយសង្ឃឹមថាពេលយើងចេញឃ្លីបភាគវគ្គ8នេះអ្នកទាំងអស់គ្នាជួយគ្រប់គ្រងអឺពួកយើងផងអ្នកគ្នាអាចអឺខមមិន like ឬក៏to share លើកទឹកចិត្តអូខេអរគុណច្រើនអ្នកដែលតាមដាន vlog ខ្ញុំអឺស្អែកនឹងមានសកម្មភាពថតMV ចាំមើលស្អែកអស់នេះអូខេបើចូលចិត្តកុំភ្លេច like comment share និង subscribe ផងណាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗ